ាលពី19ឆ្នាំមុនលោកអ្នកប្រហែលជាពុំតាន់ភ្លេចទេនៅកំពូចៅចាប់ចម្រិតដកកក្រៅទីក្រុងភ្នំពេញឈ្មោះអារ៉ាស្មាច់អារ៉ាស្មាច់បានចាប់ចម្រិតប្រជាជនចំនួន9ករណីសរុបជាទឹកប្រាក់ 1.27 លានដុល្លារហើយអ្វីដែលយើងចង់បង្ហាញនៅពេលនេះម្លេះឯកជនលើម្ឡងហើយអ្នកក្លាហានដាក់ជូនទីពកាតែវីដេអូអាវីដេអូតិចតែមិនអង្គុយមើលសោះថ្ងៃហូតវីដេអូគេឥឡូវយើងរកសញ្ញាវិញតាចាំទៅមកជួយឡាយដោណាអូនេះអាសានទីសានទីហ្នឹងមិនបានទេអាចយកតលត់ទៅដល់លីគុំយកហើយអូអានេះមិនងាវទេយកមកឡូម៉ែណាអូយខំណៃយកមកឡូណាអត់ឆ្ងាញ់ទេโอเคแล้วยังมาดอลให้กันไลน์
ញ៉ាំអីយើងយកគ្រឿងសមុទ្រហើយនឹងអីយកមកអាំងកំសាន្តលេងនៅឆ្នេរនៅឆ្នេរព្រះចាក់ដែលស្ថិតនៅក្នុងដែនដីអភិរក្សអូសានជីតរៀមនៅក្នុងខេត្តព្រះសីហនុអ្នកដែលរស់នៅក្នុងខេត្តព្រះសីហនុភាគតិចណាស់ដែលស្គាល់នៅទីនេះទីនេះវានៅជាបាត់ធម្មជាតិនៅច្រើននេះសំបងកងចាំមើលចាំមើលខ្ញុំចាប់ចាំមើលខ្ញុំចាប់ដៃហើយយកទៅឲ្យគ្នាយើងចាំមើលគាត់មានអារម្មណ៍ឲ្យដែរជួយដល់ពេញក្រងខំណាចាំទីឆ្អោះទីមើលថាស្អីគេស្អីអីគេវ៉ៃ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 វាចាំទេវាខំលលលលលលបងបងលលលសំ